ញ៉ាំទៀតនៅទីHead southeast on National Road 6, then turn left.
ទៅដាក់បាយតពីរមកខ្ញុំមកបែកបែកបាយតដាក់ឆ្នាំងទៅទៅត្រង់ដល់មិនអត់ខាងបាយគេចឹងហ្នឹងBye.
Thank you.
តសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ។